មេឃបង្អល់ភ្លៀងខ្លាំងទៅដេញគោព្រោះខ្លាចគោរងាក៏ត្រូវរន្ទះបាញ់ស្លាប់ក្មេងប្រុសអាយុ12ឆ្នាំម្នាក់ត្រូវបានរន្ទះបាញ់ស្លាប់ភ្លាមភ្លាមគ្រាដែលរត់ទៅដេញគោខណៈមេឃកំពុងភ្លៀងខ្លាំងកាលពីវេលាម៉ោង3រសៀលថ្ងៃទី3កញ្ញាម្សិលមិញនៅចំណិចភូមិព្រៃសំរោងខុំទួលព្រិចស្រុកអង្គស្នួលនៃខេត្តកណ្ដាលលោករស្នីតោមានសំណាងអធិការស្រុកអង្គស្នួលបានឲ្យដឹងថាកុមាររងគ្រោះមានឈ្មោះធីរដ្ឋាអាយុ12ឆ្នាំរស់នៅភូមិខុងកាត់ហាត់ខាងលើនៅមុនពេលកាត់ហេតុមេឃបានធ្លាក់ភ្លៀងយ៉ាងខ្លាំងដោយឃើញបាត់នោះកុមាររងគ្រោះក៏បានរត់ទៅដេញគោពីក្បាលនិងបានដឹកមកដល់ក្រោលមកដល់ក្រោលទៅហើយក៏ស្រាប់តែត្រូវរន្ទះបាញ់ចំកខាងក្រោយស្លាប់ភ្លាមភ្លាមតែម្ដងក្រោយកាត់ហេតុសមត្ថកិច្ចបានចុះទៅពិនិត្យនិងប្រកល់សពជូនក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណីបាទពេលដែលទៀងដើមឆ្នាំដំបូងអញ្ចឹងគេមានរន្ទះបាញ់ច្រើនយើងត្រូវប្រយ័ត្នពេលដែលខែដំបូងដើមភ្លៀងហ្នឹងចាស់ហើយបើនិយាយប្រយ័ត្នដែលនាងខ្ញុំបានដឹងតាមរយៈបណ្ដាញសង្គមអញ្ចឹងគាត់ថាពេលមេឃភ្លៀងគួរតែពាក់ស្បែកជើងព្រោះថាការណាដែលយកឲ្យពាក់ស្បែកជើងទៅធ្វើឲ្យស្រូបបាទអាហ្នឹងក៏ត្រូវម្យ៉ាងដែរអូនត្រូវហ្នឹងហើយគឺថាយើងជួនកាលយើងកាន់ខ្វាយយើងកាន់ចបយើងកាន់កង់កាន់អីក៏ជាឧបករណ៍នាំស្រូបដែរបាទប៉ុន្តែបើយើងពាក់ស្បែកជើងមួយទៀតក៏អាហ្នឹងក៏អាចជួយបន្ថយដែរប៉ុន្តែយកល្អអាហ្នឹងពិបាកថាណាបើតាមតាទិសដីការពីការពីរន្ទះសំបីតែឥឡូវគាត់ថាបកកែការពីរន្ទះកុំអោយគាត់ថាអោយអង្គុយអីណាអប់ជង្គង់ក្បាលជុលគ្នាអីម៉េចម៉េចគាត់និយាយក្នុងវិទ្យាសាស្ត្ររបស់គាត់ណារត់ប្រច្រាស់ទឹះគ្នាអីម៉េចអីម៉េចបើណាស់ថាអោយគាត់រត់ពេលភ្លៀងមើលបាទធ្វើការទេបាទរឿងនេះគឺថាបើខ្មែរយើងជឿលើអបិយជំនឿថាអាយុវាអស់ទៅនឹងបាទអាហ្នឹងគឺគួរសោកស្ដាយដែរនឹងធ្វើម៉េចបើវាមិនចឹងហើយបាទថាពេលមេឃភ្លៀងចឹងទៅទៅគោតណាទៅទៅຕົកអុយសិនចុះចាំម៉េចរៀងចាំយើងទៅគិតគូវាមិនតែពេលខ្លះប្រហែលជាគាត់នឹងឃើញណាមនុស្សនិងសត្វមានមនោចេតនាមួយគ្នាបាទគាត់គូនដែរបាទគូនគាត់ល្អដែរដែលថាឃើញមេឃភ្លៀងខ្លាចគូរងាយកទឹកចងបន្តែចៃដន្យអីក៏មានហើយកាត់ហេតុអញ្ចឹងទៅចាសោកស្ដាយដែរ